អូនម៉ែមកពីឥណ្ឌាមកលេង लाजै लाग्यो आँखैको निशाना ट्याक्कै मैतिर। អូយស្អីគេហ្នឹងម៉ែមីងខ្ញុំមែន? អាបងមិនមីងហែងមីងនរណាគេចុះ? ខ្ញុំមីងខ្ញុំណាអញ្ចឹង? អាហើយភ្លេចហ៎គេបានប្តីទៅនៅប្រទេសឥណ្ឌានោះ។ អូអញ្ចឹង? អើ ហើយគាត់បានប្តីឥណ្ឌានេះគាត់ទៅជានារីឥណ្ឌាអញ្ចឹងហ្មង? អញ្ចឹងគេមិនគេទៅនៅប្រទេសឥណ្ឌាគេនៅឥណ្ឌាហ្នឹងហើយ។ ហើយប្អូនម៉ែមុនវាមិនអញ្ចឹងណា? ពីមុនវាផ្សេងឥឡូវគេបានប្តីនៅឥណ្ឌាគេទៅតាមឥណ្ឌាហ្នឹងហើយ។ ហើយគាត់ចេះនិយាយខ្មែរអត់? មីងចេះខ្មែរដល់ម៉ែឯងហ្នឹង? និយាយខ្មែរច្បាស់ហើយ? អានិយាយខ្មែរបើវាខ្មែរមិននិយាយខ្មែរ? ហើយកន្លងមកក៏មិនដែលឃើញតែម៉ាលីអីម្ដងសោះ។ អឺពេលដែលវាតេមកកូនឯងអត់លឺហ្នឹងណាវាតេមកម៉ែតា។ មីងតែមកតែរហូតហ្នឹង។ ហើយចុះមីងពេលប្រជុំពេលអីមិនក៏មិនមកឲ្យមកអីពេលហ្នឹង? មកអីប្រជុំមកពេលហ្នឹងឃើញវាគេផ្អើលមកគ្រប់គ្នាមកលេងគោវត្តមកអីពេញហ្នឹងហ៎? អើ ខ្ញុំឃើញតែមកប៉ុន្តែខ្ញុំមានដឹងថាត្រូវមីងខ្ញុំគាត់មកពីឥណ្ឌាដែរណា។ អូយវាមក surprise វាម៉ែដែរ។ មែនតាមីងនោះខ្ញុំឃើញនឹងអង្គខ្ញុំឃើញគាត់ទៅសមុទ្រអីទៀតអើយទេសចរឥណ្ឌាមកច្រើនល្អណាស់។ ច្រើនចុះប្តីនោះអត់មិនហៅមកដែរ? ប្តីខ្ញុំនៅងូទឹកកំពង់សោម អូមកដែរ? កាលមុនគាត់ងូទឹកនៅទន្លេកុងគី អូ ហ្នឹងហើយហ្នឹងហើយ ទេសចរលេងច្រើនល្អ ឥឡូវមកលេងងូទឹកកំពង់សោម។ មកខ្ញុំមកផ្ទះខ្ញុំហ្នឹងមកមួយថ្ងៃ? មកយ៉ាងច្រើនមួយអាទិត្យ។ មកអី អីឆាឆាប់មែននៅយូរតិចទៅ។ មកតែមួយថ្ងៃបានហើយមកអីដល់មួយអាទិត្យ? ដេញមីងមិនទាន់ដឹងស្អីផងចង់ដេញមីងឲ្យធ្វើហ្នឹងធ្វើអត់ញាតទេនេះអានេះ ចង់វិលមុខហើយ។ មីងនៅឲ្យយូរតិចទៅ។ អើមីងខ្ញុំសុំនិយាយមួយទៀតណាកុំទៅយកស្អីអាគាត់ភាកច្រើនគាត់ចិញ្ចឹមអាអីគេនេះពុះអីកុំយកមកខ្ញុំខ្លាចអត់យកមកណាអី។ មានយកមកណាមីងដើរមកទេសចរពីអ្នកប្តី។ អូកុំយកមកណា។ អត់មានយកមកទេ។ បើយកមកទុកកន្ទប់ម៉ែខ្ញុំមើល។ តែបានអូនទៅអង្គុយលេង។ ចាបងស្រី។ មីងឲ្យហូបឲ្យលឿនឡើង។ អេនេះពីហូ អើយមីងកុំធ្វើចឹងមើលធ្វើធម្មតាមើល តាមដែរ ឬក៏គាត់ត្រូវតែអញ្ចឹងរហូតហ្មងម៉ែ? អូចុះធ្វើមិនណាដល់អញទៀនម្ដងដែរ។ ចឹងខ្ញុំទិញឲ្យហូបមីងចាំនឹងចុះ។ អូយអញការបានបានទទួលចានហ្នឹងយកមកសេ ចុះបើខ្ញុំឃើញខែគាត់ទម្លាប់អញ្ចឹងអី? អូចុះមកគ្នាអញ្ចឹងហើយហ្នឹងហែងស្អីដែរ ចូល ដកលឹបដកលឹបហ្នឹងអញឡើងវិលមុខ។ ចូលស្ទឹងតាមបត់ណាម៉ែបើគាត់អញ្ចឹងឲ្យយើងធ្វើតាមគាត់ទៅ។ ក្មួយសំតាមមិញហ្នឹងបងស្រី។ អើទៅតែឡើងហូបទៅ។ មីងមកនៅនឹងតាមអាទិត្យហ្នឹងតាមម៉ែខ្ញុំទៅនិយាយចឹងដែរ។ ណែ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 តានៅខ្មែរដូចជាមិនដល់ថ្នាក់នឹងទេអញស៊ីដែរតន់ទេអញចឹងចឹងហ៎អូឥឡូវនៅស្អីក៏ដូចធ្វើនឹងចឹងលើនេះនេះមែនតើក៏គេមិនធ្វើ ក៏ ដល់ គេមិនចឹងឃើញគេហូបធម្មតាដែរហើយចាំមីងគេធ្វើអីអី? នឹងលូកលលូកល ចង់លេងមួយក្មួយមួយបងឯងហ្នឹងណា។ អើបើចង់លេងអានឹងបានអើ អញ្ចឹងចឹងមកដាក់ភ្លឹបភ្លឹបមក។ បើថាមែនតើដូចជាមិនដល់ថ្នាក់នឹងទេ ឬមួយក៏មីងនៅឥណ្ឌានោះមីងនៅខាងរបាំបុរាណឥណ្ឌាមកមើលទៅរវត់រវត់អីមកមិនមីង? ទៅស្រែចការធម្មតាហ្នឹង។ ចង់អួតសិននៅក្រុងប៊ុំបៃ មីងទៅលេង គេនៅប៊ុំបៃនេះគេអ្នកមានណាមីង។ គេទៅលេងម្ដងម្កាលចឹងណា។ អូយហើយមីងមកអត់ផ្លាស់អាវផ្លាស់អីទេអញ្ចឹងស្លៀកអញ្ចឹងគឺរហូតទៅហ្មង? អូមីងចង់ផ្លាស់តានេះឃើញបងស្រីស្លៀកសាច់ទុនស្អាតមកហើយមកអីគេបង? អូអានេះគេហៅមក look woman។ អូ look woman។ ណាខ្ញុំជូនម៉ែទៅទិញរហូតហ្នឹង ណែមើលលោកគេយើងចំណាំ អានេះស៊ីនរបស់គេ ស៊ីន អីនេះស៊ីនគេមានសាច់កណាត់អាទុនមានអារឹងមីងចង់ពាក់មួយណាចង់បានមួយណា មើល ក៏បានដែរ ស្ទៀបទៅឡើងទុនល្មើ ទុនអាឡែ អានេះអាទុននេះឃើញអត់? ថ្ងៃយើងពាក់នៅផ្ទះក៏បានទៅផ្សារក៏បានដេកក៏បាននិយាយរួមមកលងស្រួលមក ហើយមានច្រើនពណ៌? មានច្រើនពណ៌។ មានគ្រប់ម៉ូដ។ អូ ការគេមានតាមម៉ូដនិយាយទៅមានច្រើនណាស់ទៅដល់ហាងគេបានដឹងស្វាកហ្មងនិយាយទៅចំណាស់មីងចំណាស់ម៉ាក់ពាក់អានោះគឺស្អាតស្រួលគេងមើលទូទួអីចឹងជិះឡានរីទៅនោះអីតិចតិច មាន ស្រួលណាស់ ខ្លីមានជើងខ្លីមានជើងវែង អូខ្ញុំចង់ចង់ទិញពាក់នៅនេះខ្លះយកទៅនោះខ្លះ ចង់ទិញអី? ចែកមិត្តញាតិ ហ្នឹងហើយអត់ទេខ្ញុំជូនទៅនេះនៅហាងគេនៅច្បារអំពៅនេះទេ នៅចិត្តនឹងតា ចិត្តហ្នឹងតា ចិត្តទេបងឯងហ្នឹង? ឥឡូវតែឥឡូវបានហើយមីងឥឡូវចង់សម្រាប់ថ្ងៃអីសិនអត់ទេ? អូយអត់ទេទៅឥឡូវហ្មង តែឥឡូវហ្មងទៅ ហ្នឹងហើយមីង ខ្ញុំជូនទៅឥឡូវ ហ្នឹងហើយមីងចង់ ទៅដល់ខ្វះកស្អាតស្អាតណាស់។ មកមកមកអើចាហ្នឹងហើយមកមើលទៅក្រោតអូ យ អូយសម្បូរម៉េះបង? ម៉ូតស្អីក៏មានដែរ អូយស្អាតស្អាតណាស់ណា អើឃើញស្រស់ស្រស់ហ่ะ ផ្ការំដួល អានេះដើមផ្ការំដួល ថ្មីហ៎ម៉ែ? ម៉ូត អើ អូ នេះនេះម៉ូតថ្មីគេនេះមានកប៉ៅពីរឃើញទេ? តំណាងផ្កាខ្មែរយើងទៀត អា ទិញនេះមីងទៅទៅក៏ទិញកន្លែងផ្សេងប្រយ័ត្នប៉ះអាមិនមែនលោក woman នេះគេមាន logo គេនេះនៅក្នុងនេះ។ អូនេះគេដាក់ look woman ណាហ្នឹងហើយអានេះអានេះសាច់អូ គេហៅសាច់រេយ៉ុងមីង រយ៉ង 100%អានេះគេអត់ប៉ះពាល់ស្បែកទេ ចង់មើលអាសាច់កតុងអីមិន អា គេ សាច់កតុងនេះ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  អីណា? នេះនេះគេហៅសាច់កតុងនេះ អូ ឃើញទេអា អូ អានេះមួយយ៉ាងដែរតា វាមួយយ៉ាងម្នាក់តែពាក់តែតិចដូចគ្នា ខ្ញុំចំណូលខ្ញុំចូលចិត្តទាំងពីរ អាអាហើយ ហ្នឹងហើយ logo គេខុសគ្នាតែបន្តិចបន្តិចនេះគេ អូ ដាក់ អានេះគេមានដេសាច់កណាត់គេគេដាក់ អា លោក woman មកនេះនេះ អា ហើយគេមានផ្លាកឯនេះ គេតាំងស្រួលណាស់ចុះពីស្ពានច្បារអំពៅតិចមក ប្រហែលតែ100ម៉ែត្រនឹងមីងមើលខាងស្ដាំដៃឃើញហើយហាងលក់ women ប៉ុណ្ណាណីហើយមួយទៀតនៅអូឡ িম্প ិកជាប់តដីនោះច្រើនតូបណាស់បាទបងណាហើយមួយទៀតយើងទិញតាមផ្សារតាមអីនៅចិត្តផ្ទះយើងក៏បានដែរប៉ុន្តែកុំភ្លេចមើល logo គេនេះលក់ women នេះឲ្យច្បាស់ហ្នឹងហើយតែអញ្ចឹងខ្លាចប៉ះមិនមែនដល់របស់លក់ women វាអត់ល្អទេ ហ្នឹងហើយវា អញ្ចឹងណាមីង ស្អាតអញ្ចឹងណា មីងស្រឡាញ់អាហ្នឹងហ៎ មីងស្រឡាញ់ ចង់ដូរទៀតមីងចង់ដូរទៀតចាំមួយខ្ញុំខ្ញុំជួយមើលបាទហ្នឹងហើយហ្នឹងហើយហើយម៉ែរើសមកមកពីរម៉ូតទៀតហើយម៉ែនេះរើស កំពុងដើរមើល បាទសម្រាប់សុភាពនារីទាំងអស់ដែលចង់បាននៅសម្លៀកបំពាក់លោក woman ដែលជាសម្លៀកបំពាក់ស្ត្រីដែលផលិតពីសាច់កណាត់គូតុង100%និងសាច់កណាត់រេយ៉ុង100%បាទធានាថាសាច់ទន់ត្រជាក់ជាប្រភេទសាច់កណាត់លេខ1ពាក់ទៅគឺអត់មានការប៉ះពាល់ដល់ស្បែកជាពិសេសគឺយើងអាចពាក់ប្រចាំថ្ងៃបានមិនថាពាក់គេងបាទពាក់ធ្វើការប្រចាំថ្ងៃបាទពាក់ទៅខាងក្រៅជាមួយនឹងគុណភាពក៏ដូចជាឡាយផ្កាសម្បូរបែបម៉ូដស្រស់ស្អាតតែម្ដងហើយជាពិសេសពាក់ទៅគឺថ្លៃថ្នូរទៀតហើយបើលោកអ្នកចង់ទៅមើលផ្ទាល់ដល់ទីតាំងហាងក៏បានដែរដូចជានៅក្នុងផ្សារអូឡ িম্প ិកបាទជាប់ផ្ទាល់ដីគឺមានច្រើនតូបមែនទែននៅផ្សារច្បារអំពៅចុះពីស្ពានច្បារអំពៅឬក៏ស្ពានមនីវង្សប្រហែល100ម៉ែត្រនៅខាងស្ដាំដៃនិងនៅតាមបណ្ដាផ្សារដែលនៅជិតផ្ទះរបស់លោកអ្នកទាំង25ខេត្តក្រុងហើយលោកអ្នកក៏អាចទាក់ទងតាម Telegram 011 963 925ឬក៏បើចង់ទាក់ទងដើម្បីបោះដុំបាទគឺ017 888 606